រីករាយស្រស់ស្រាយពិសាភេសជ្ជៈ Cherry ករណីវាយដំកញ្ញាសាសាតុលាការបានផ្ដន្ទាទោសលោកសុកប៊ុនឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំតែអនុវត្តទោស10ខែនៅរសៀលថ្ងៃទី15ខែកុម្ភៈឆ្នាំ2016ចៅក្រមសាលាដំបងរាជធានីភ្នំពេញបានសម្រេចប្រកាសសាលក្រមផ្ដន្ទាទោសអតីតអុកញ៉ាសុកប៊ុនឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំតែអនុវត្តទោសត្រឹមតែ10ខែប៉ុណ្ណោះនិងពិន័យជាប្រាក់ចំនួន6លានរៀលចូលថវិការដ្ឋករណីវាយដំទៅលើកញ្ញាសាសាអតីតពិធីការនីស្ថានីយ៍ទូរទស្សន៍ក្នុងស្រុកមួយនៅក្នុងក្លឹប Lagen ស្ថិតនៅក្នុងសង្កាត់ទន្លេបាសាក់គូនរំលឹកថាលោកសុកប៊ុនត្រូវបានចាប់ខ្លួនកាលពីឆ្នាំទៅក្រោយពីមានពាក្យបណ្ដឹងរបស់កញ្ញាឯកសុជីតាហៅកញ្ញាសាសាដែលចាប់ប្រកាន់ថាលោកសុកប៊ុនបានវាយដំលើរូបនាងរហូតដល់មានរបួសស្នាមធ្ងន់ធ្ងរបើតាមលោកពុទ្ធាវីដែលជាមេធាវីការពារក្តីឲ្យជនរងគ្រោះបានថ្លែងថាដើមឡើយលោកពុទ្ធីដែលជាឪពុករបស់ជនរងគ្រោះបានតាំងខ្លួនជាដើមបណ្ដឹងដែលបានប្តឹងជនជាប់ចោទទាមទារសំណងចំនួន2លានដុល្លារអាមេរិកក៏ប៉ុន្តែក្រោយមកដើមបណ្ដឹងក៏បានប្រគល់សិទ្ធិឲ្យកូនស្រីជាជនរងគ្រោះជាអ្នកទាមទារវិញដោយមានការសម្របសម្រួលនៅក្រៅប្រព័ន្ធតុលាការរវាងគ្រួសារជនជាប់ចោទនិងជនរងគ្រោះនិងមានការផ្ដល់សំណងទៅឲ្យជនរងគ្រោះខ្លះផងនោះទើបនៅថ្ងៃទី4ខែធ្នូឆ្នាំ2015កូនក្តីលោកក៏បានសម្រេចដកពាក្យបណ្ដឹងលើរូបលោកសុកប៊ុនវិញប៉ុន្តែលោកមិនបានបញ្ជាក់ពីសំណងដែលជនរងគ្រោះគឺកញ្ញាសាសាទារពីលោកសុកប៊ុននោះទេ។